ជាពិសោធន៍និមិត្តដែលយើងជួបគ្នាថ្ងៃមុនបានពីរវីដេអូហើយគឺ Reactant Products and Leftover នេះគឺយើងចូលទៅផ្នែកហ្គេមម្ដងចាយើងចុចមកផ្នែកហ្គេមចាទាំងអស់មាន3 level យើងជ្រើសរើស level មួយចានេះគេឲ្យ1 P4 បូក 6Cl បាន4 PCl 3ចាអញ្ចឹងយើងដាក់តាមគេ1នេះចម្លើយរបស់គេគេឲ្យយើងធ្វើឲ្យបាន4ហ្នឹងអញ្ចឹងយើងដាក់1ដាក់លេខ1មកចា6 1 2 3 4 5 6ហើយយើងបានប៉ុណ្ណឹង1ពេល4 6 CL2 ហើយនេះមកនេះមាន1អានេះមាន6យើងបាន4ឥឡូវយើងឈិចទាំងអស់គ្នាត្រូវអត់ត្រូវចាសមីការយើង1 P4 ចានេះ P4 នេះមាន1ហើយ6 CL លើយើងដាក់តាតែយើងអបាន4 PCl 3អ4 4 PCl 3ហើយនៅសល់ P P ចាំមិញនេះគូមើលតែផលិតផលអញ្ចឹងវាខុសអញ្ចឹងយើងមើលម្ដងទៀត try again ចាអញ្ចឹងយើងមើលថាកន្លែងនេះ1 P4 កន្លែងនេះ6 CL ចាយើងដាក់ត្រូវហើយតែកន្លែងនេះ4ប្រហែលនេះនៅសល់អា P4 ហ្នឹង2អញ្ចឹងយើងថែម P4 នៅគ្រប់2មួយទៀតឲ្យសល់2ហើយនៅសល់ CL នេះ1អញ្ចឹងយើងដាក់បែបនេះហើយយើងឈិកម្ដងទៀតចានេះត្រឹមត្រូវហើយអញ្ចឹងយើងមើលទាំងអស់ពេលដែលយើងលេងហ្គេមនេះគឺយើងមើលទាំងផលិតផលកកើតហើយនិងអ្នកដែលនៅប្រតិករដែលនៅសល់គឺយើងចុចទៅនិចបន្តចានេះ1 SO2 បូក 3H2 បាន1 H2S បូក2ទឹកអញ្ចឹងនេះកន្លែងនេះគេចង់បានអីគេគេចង់បានឲ្យអង្គធាតុ H2S ចានេះគេចង់បានអីគេចង់បានឲ្យ SO2 1ហើយ H2 ចាអញ្ចឹងអត់មានផលិតផលកកើតទេ SO2 1អញ្ចឹងដាក់1ចាហើយ H2 ដាក់2ចាអត់មានអីកកើតទេមាន2ហ្នឹងដោយសារតែវាអត់ទាន់គ្រប់វាអញ្ចឹងយើងឈិចមកចាត្រូវអញ្ចឹងនេះទៀតចានេះម្ដងនេះយើងមើលមើលខាអង្គធាតុកកើតនេះអូមានម៉ានរាប់1 2 3យើងដាក់អូអូអូមានកកើតបាន3ហើយនេះមេគុណវា1អញ្ចឹងវាត្រូវកើតចេញពីនេះ3ដាក់ដាក់3ចាហើយនេះមេគុណ1ដែរដាក់3ដូចគ្នាចាតែមក HS 6អញ្ចឹង3គុណ2វា6ហើយនៅសល់ OS2 នៅសល់4 OS2 មាន4អញ្ចឹង4ចាខែ1 2 4 6 7ហើយអីទៀតចាទឹកនេះ0អញ្ចឹងបាក់ប៉ុណ្ណឹងហើយឈិចសាអាត្រូវទៀតយើងទៀងអញ្ចឹងទៀងអង្គធាតុក៏កើតមុនចាតាមការលេខនេះគឺយើងទៀងអង្គធាតុក៏កើតមុននេះគាត់ level 1ទេណាចាធ្វើអញ្ចឹងយើងយើងមើលកាបូនឌីអុកស៊ីត4ចាមេគុណនេះ4ណានឹងត្រូវគ្នាមួយសម័យកាលអញ្ចឹងយ៉ាងនេះមិនន័យថានេះដាក់មក2អញ្ចឹងគិតគ្នានេះ2 1 2តបមកទៀតអានេះមេគុណ5ចាដាក់នេះ5ចាហើយយើងមើលទឹក2ត្រូវគ្នានេះហើយ2ហើយតែនៅសល់ C2H2 ចំនួន3អញ្ចឹងថែម3ទៀត3បូក2 5អញ្ចឹងថែមមកដល់លេខ5ខុសហើយថែមដល់លេខ5ហ៎ចាគឺសែនសល់3គឺសែនសល់3អញ្ចឹងគឺដាក់ថែម3 1 2 3ហើយសាក់ឈិកវាចាត្រូវទៀតជាងនេះបន្តទៀតចាអូគាត់តែ level មួយសោះមកភ្លុះណោះចាអញ្ចឹងយើងសាកមើលទៀតអឺកាបូនឌីអុកស៊ីត6នេះមេគុណ2មានន័យថាគុណនឹង3ទាំងអស់គ្នាអញ្ចឹងអានេះបាន3 3ពីរដង6អញ្ចឹងយើងដាក់នេះ6នេះគុណនឹង3យើងដាក់ O 3ចា O នៅសល់2ចាអញ្ចឹងថែម2ទៀត5ឈិចទៀតចាត្រូវទៀតអូអ្នកគ្រូបកែលេងអត់យើងបកែលេងគ្រូអត់តោះ Continue ចានេះគឺសម្រាប់ level 1ហើយយើងនឹង tick ទៅទៀតទៅយើងចូល level 2ទៀតទៅពេលយើងលេង level 2អស់បានអាចទៅ level 3ទៀតចាអញ្ចឹងកូនសាកលេងទាំងអស់គ្នាកុំឲ្យអ្នកគ្រូលេងទៅយើងអត់បានលេងចាអញ្ចឹងយើងសាកលេងទាំងអស់គ្នាដើម្បី